ក្នុងនោះក៏ខ្ញុំសូមបញ្ជាក់ផងដែរថាគ្រប់អ្នកពាក់ព័ន្ធដែលចុះអនុវត្តច្បាប់ទី1ធំបំផុតត្រូវស្វែងយល់ពីទួលនីតិភារកិច្ចរបស់ខ្លួនឲ្យបានច្បាស់លាស់បាទអានោះសំខាន់ណាស់បើយើងចុះទៅទាំងដល់បិទនេះអត់ដឹងថាស្អីខុសស្អីត្រូវយើងអង្គុយគិតតែធ្វើពីលើសនេះហើយគឺជាការខុសឆ្គងហើយជាពិសេសការខ្វះខាតក្នុងការស្វែងយល់និងការសិក្សាពីកលែងធ្វើការរបស់ខ្លួនទួលនីតិភារកិច្ចរបស់ខ្លួនខ្ញុំក៏សូមបញ្ជាក់ផងដែរថាចំពោះមន្ត្រីអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកទាំងអស់ធម្មពតត្រូវអនុវត្តឲ្យបានត្រឹមត្រូវនៅគោលការណ៍ច្បាប់ប្រសិនបើគ្មានបទល្មើសហាមហៅឬមួយហាមត្រួតពិនិត្យក្នុងគោលដៅដើម្បីកុំឲ្យរំខានដល់អ្នកធ្វើដំណើរចំណុចត្រង់នេះក៏ខ្ញុំសូមបញ្ជាក់ផងដែរថាមន្ត្រីមួយចំនួនតូចនៅតែអនុវត្តខុសច្បាប់ដែលបានកំណត់និងបានណែនាំដូច្នេះហើយចាប់ពីពេលនេះតទៅខ្ញុំជឿជាក់ថាអស់លោកដែលជាមន្ត្រីក្រមអាវាតអ្នកទទួលបន្ទុកការងារនេះសូមឲ្យដាស់តឿនដល់មន្ត្រីក្រមអាវាតដទៃទៀតក្នុងគោលដៅកាត់បន្ថយភាពថ្នាំងថ្នាក់រវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋនិងមហាជនដទៃទៀតហើយជាពិសេសការវាយប្រហារតាមប្រព័ន្ធ social media របស់យើងផងដែរ